looking for Dumfries. Dumfries across the face of goal. ប្រតិការជើងឯកប្រចាំទ្វីបអឺរ៉ុប European Championship 2020កិត្តិកម្មថ្ងៃទី22ខែមិថុនាឆ្នាំ2021នេះរកបានក្រុមខ្លាំងចំនួន11ប្រទេសដែលត្រូវឡើងទៅវគ្គ16ក្រុមហើយក្នុងចំណោម24ប្រទេសដែលចូលរួមក្រោយលទ្ធផលនៃការប្រកួតបញ្ចប់វគ្គសន្សំពិន្ទុប្រចាំ Pool B និង Pool C យប់មិញនេះនេះជាលទ្ធផលនៃ4គូពិសេសដែលបានប្រកួតកាលពីយប់មិញហើយយើងក៏រកឃើញអ្នកឈ្នះនិងអ្នកចាញ់ផងដែរ1ក្រុមបាល់ទាត់ជម្រើសជាតិទឹកក្រូចហូឡង់រកបានជ័យជំនះ3ប្រកួតជាប់ជាប់គ្នានៅ Euro 2020តាមរយៈការបំបាក់គូប្រជែង Macedonia 3-0 នៅថ្ងៃប្រកួតចុងក្រោយប្រចាំ Pool C នៅរាត្រីថ្ងៃច័ន្ទទី21ខែមិថុនាឆ្នាំ2021ជ័យជំនះមួយនេះបានធ្វើឲ្យហូឡង់រកបាន9ពិន្ទុពេញពី3ប្រកួតប្រចាំ Pool C នៅពេលយកឈ្នះ Oigrand 3-2នៅថ្ងៃបើកឆាកនិងបន្តយកឈ្នះ Autry 2-0ក្នុងប្រកួតទី2មុនបន្តបំបាក់ Macedonia នៅក្នុងលទ្ធផល 3-0 នៅកីឡដ្ឋានដែលស្ថិតនៅក្នុងទីក្រុងអាចាប្រទេសហូឡង់2អូទ្រីបានបញ្ចប់នៅក្នុងចំណាត់ថ្នាក់លេខ2ប្រចាំពូស៊ីក្នុងយុទ្ធនាការជើងឯកអឺរ៉ុប UEFA Euro 2020នៅពេលយកឈ្នះគូប្រជែងអ៊ុយក្រែនក្នុងលទ្ធផល 1-0 នៅថ្ងៃប្រកួតចុងក្រោយរបស់ពួកគេដែលត្រូវបានធ្វើឡើងនៅប្រទេសរូម៉ានីនេះជាជ័យជំនះលើកទី2ក្នុងចំណោម3ប្រកួតសន្សំពិន្ទុប្រចាំពូស៊ីនៅពេលដែលយកឈ្នះ Macedonia 3-1 នៅថ្ងៃបើកឆាកនិងប្រកួតទី2ចាញ់ហូឡង់2-0មុនមកឈ្នះអ៊ុយក្រែនដែលឈរនៅលេខ3ក្នុងលទ្ធផល 1-0 ទទួលបានកៅអី1ដើម្បីទៅលេងវគ្គចាញ់ធ្លាក់ជាបន្តទៀតជាមួយនឹងហូឡង់ត្បិតអ៊ុយក្រែននៅចាំអុតក្រុមលេខ3ល្អក្នុងចំណោមទាំង6ពូលទៀតផង3ដាណឺម៉ាកឈ្នះតែមួយប្រកួតគត់នៅក្នុងចំណោម3ប្រកួតសន្សំពិន្ទុក្នុងពូល B ដោយថ្ងៃបើកឆាកចាញ់ហ្វ្រាំងឡង់គ្រាដែរកីឡាករពាក់លេខ10 Christian Eriksen ដែលដួលសន្លប់ក្នុងទីលាននឹងក្រោយមកចាញ់ Bezing 2-0តែចុងក្រោយបានឈ្នះរុស្ស៊ី4-1ដើម្បីឡើងវគ្គ16ក្រុមចុងក្រោយត្រូវប៉ាវែលដែលបញ្ចប់នៅក្នុងចំណាត់ថ្នាក់លេខ2នៅពូល A វាជាថ្ងៃអបអរសម្រាប់ដាណឺម៉ាកខណៈដែលរុស្ស៊ីត្រូវបានវិចបង្វិចត្រឡប់ទៅផ្ទះវិញត្រឹមវគ្គសន្សំពិន្ទុប្រចាំពូល B នៅពេលដែលពួកគេបញ្ចប់ក្នុងចំណាត់ថ្នាក់បាតារាំង4 Bezing បន្តឈ្នះលើកទី3នៅ Euro 2020ពេលដែលប៉ះជាមួយនឹងហ្វ្រាំងឡង់ក្លាយជាក្រុមកំពូលតារាងក្នុងពូល B Bezing ដែលជាក្រុមលេខ1ចេញពីពូល B នោះអាចនឹងជួបជាមួយនឹងក្រុមលេខ3ចេញពីពូល A, E ឬពូល F ស្របទៅតាមរូបមន្តរបស់ UEFA ដែលមានចែងនៅក្នុង Euro 2020លើកទី16នេះសម្រាប់វគ្គ16ក្រុមរបស់ពួកគេត្បិតអ៊ីតាលីដែលជាប់លេខ1ប្រចាំពូល A នោះត្រូវប៉ះអូទ្រីដែលជាប់លេខ2ចេញពីពូល C នៅពេលហូឡង់ឈរនៅលេខ1សូមបញ្ជាក់ផងដែរថាព្រឹត្តិការណ៍ជើងឯកប្រចាំទ្វីបអឺរ៉ុប European Championship 2020ដែលមាន11ប្រទេសធ្វើជាសហម្ចាស់ផ្ទះនិងប្រកួតនៅ12កីឡដ្ឋានផ្សេងៗគ្នាផងដែរនោះបានដំណើរការអស់រយៈពេល11ថ្ងៃមកហើយនៅក្នុងនោះដែររកឃើញ6ក្រុមដែលបានឈ្នះកៅអីទៅវគ្គ16ក្រុមរួចរាល់ហើយរួមមាន Bezing អ៊ីតាលី Autry ហូឡង់ Well និងដាណឺម៉ាកក្នុងចំណោម24ប្រទេសដែលចូលរួម